ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាវេយ្យាករណ៍ភាសាអង់គ្លេសបន្តទៀតដែលថ្ងៃនេះដែរខ្ញុំបាទសូមលើកយកមកបង្រៀនបងប្អូនតាក់ទងទៅនឹងពាក្យ would like and want ពាក្យទាំងពីរនេះបើប្រែខ្មែរមកមានអត្ថន័យដូចគ្នាយើងប្រែទៅចង់បាទប៉ុន្តែតើអត្ថន័យនៃការប្រើប្រាស់ហ្នឹងតើវាខុសគ្នាយ៉ាងដូចម្ដេចឥឡូវយើងមើលទាំងអស់គ្នាបងប្អូនwould like ជា would you like ជាទម្រង់សំណួរបាទណា would you like and I like គឺជាទម្រង់ស្របយើងប្រើសម្រាប់ការគួរសមបាទ polite បាទសម្រាប់គួរសមណាភាសាខ្មែរក៏ដោយភាសាអង់គ្លេសក៏ដោយឬក៏ភាសាដទៃក៏ដោយគឺវាមានរបៀបនិយាយលក្ខណៈគួរសមចេញមកគឺថាមានគេថាមានពូជមានអំបូរអញ្ចឹងណាបាទហើយភាសាមួយទៀតគឺលក្ខណៈសាមញ្ញធម្មតាទេហើយនៅក្នុងភាសាអង់គ្លេសយើងប្រើពាក្យ informal បាទនេះ informal មានន័យថាវាអត់ផ្លូវការអត់ផ្លូវការយើងអាចប្រើជាមួយមិត្តភ័ក្តិជាមួយអ្នកដែលស្គាល់គ្នាធម្មតាសាមញ្ញអីចឹងទៅបាទ do you want and I want ក្នុងអត្ថន័យនេះយើងអាចនិយាយបានច្រើនណាបងប្អូនចំពោះ would like ហើយនឹង I like នេះ would like ជាទម្រង់សំណួរ I like ជាទម្រង់ស្រមហើយយើងអត់មានទម្រង់បដិសេធទេចំពោះទម្រង់បដិសេធយើងប្រើ want នេះវិញបាទក្នុងភាសាអង់គ្លេសគឺគេអត់ប្រើប្រាស់ទម្រង់បដិសេធ I wouldn't like ទេគឺគេប្រើ I want ចឹងហើយបងប្អូនបើសិនបើយើងមើលក្នុងទម្រង់ស្របរបស់ want ណាដូចថា I want a cup បាទ a cup of coffee អញ្ចឹងទៅ I want a cup of coffee ហើយដល់ពេលទម្រង់បដិសេធ I don't want បាទ I don't want a cup of coffee ដល់ពេលទម្រង់សំណួរបាទទម្រង់សំណួរdo you want a cup do you want a cup of coffee ដល់ពេលរបៀបឆ្លើយបងប្អូន yes I do and no I don't yes I do no I don't នេះគឺជាទម្រង់ដែលបងប្អូនត្រូវចាំបាទ I want a cup of coffee I don't want a cup of coffee do you want a cup of coffee yes I do no I don't បាទបើសិនជាយើងប្រើនៅក្នុងទម្រង់ he she it អាហ្នឹងបងប្អូនត្រូវអានេះជាទម្រង់ simple present ធម្មតាបងប្អូនយើងត្រូវថែម s អីចឹងបាទឧទាហរណ៍ she wants យើងថែម s a cup of coffee បាទហើយដល់ពេលបដិសេធយើងអត់ប្រើនេះទេគឺ she យើងប្រើ don't ទៀតណាគឺ she doesn't បាទ she doesn't want អត់មានថែម s ទេ a cup of coffee ហើយដល់ពេលទម្រង់សំណួរបងប្អូនទម្រង់សំណួរ does she want a cup of coffee ឆ្លើយវិញទៅ yes she does and no she doesn't បាទនេះជាទម្រង់ដែលជាឧទាហរណ៍ដែលបងប្អូនអាចមើលបានគឺថាមានទាំងស្របមានទាំងបដិសេធទាំងសំណួរតែក្នុងទម្រង់ would you like នេះគឺគេអត់ប្រើក្នុងទម្រង់បដិសេធទេបាទនេះបងប្អូនបាទកន្លែង note នេះយើង we use would like when we want something but we don't use wouldn't like when we don't want something នេះជា note ដែលយើងថាយើងប្រើប្រាស់ would like នៅពេលដែលយើងចង់បានអ្វីមួយប៉ុន្តែយើងមិនប្រើ wouldn't like នៅពេលដែលយើងអត់ចង់បានអ្វីមួយទេនេះជា rule ដែលយើងត្រូវប្រើប្រាស់ហើយខ្ញុំនឹងមានលក្ខណៈសន្ទនាខ្លីៗហើយនឹងលំហាត់ខ្លីៗដើម្បីបញ្ជាក់អំពីការប្រើប្រាស់នឹងចំណុចនេះបន្ថែមណាបងប្អូនកុំអានទៅណាឥឡូវយើងមើលបន្តទៀត example យើងមើល example what would you like to កន្លែងនេះគឺសំដៅយក drink ហើយយើងមើល what would you like to drink I like a cup of coffee please នេះគឺលក្ខណៈគួរសមណាបាទហ្នឹងយើងថែមអាហ្នឹងទៀត I like a cup of coffee please would you like tea yes please ហើយបើយើងអត់ត្រូវការទេ no thank you បាទឥឡូវយើងមកសិក្សា
ការសន្ទនាខ្លីមួយនៅខាងក្រោមនេះបងប្អូនដើម្បីបង្ហាញជាក់បន្ថែមពីរបៀបប្រើប្រាស់ would like ហើយនឹង want បាទណាយើងមានតួអង្គ John ហើយនឹង Jole and Heng បាទ John នេះគាត់អញ្ជើញអ្នកទាំងពីរនេះចូលមកបាទអញ្ចឹងគាត់ប្រើប្រយោគ please come in have a seat what would you like to drink tea or coffee បាទកន្លែងនេះយើងបញ្ចេញមកវិញមកវាដាក់អញ្ចឹង to drink what would you like to drink tea or coffee តើអ្នកចង់បានតែឬក៏កាហ្វេហើយ Jole ក៏ថា I like coffee ខ្ញុំចង់បានកាហ្វេ Heng I like a cup of tea please ខ្ញុំចង់បានតែមួយកែវបាទ John គាត់បន្តទៀត would you like milk or sugar តែអ្នកចង់បានត្រូវការទឹកដោះគោឬក៏ស្ករសទេJole គាត់ no thank you គាត់ត្រូវការទេតែ Heng milk no sugar please ខ្ញុំត្រូវការទឹកដោះគោតែអត់ត្រូវការស្ករទេបាទយើងមើលខ្លីៗបាទណាមាន partner យើងអាច practice បាន merge each question to a reply ដែលចូលគូផ្គងសំណួរនីមួយជាមួយនឹងការឆ្លើយតបបាទនេះសំណួរដែលការឆ្លើយតបនៅខាងនេះwhat would you like to eat អូខេបងប្អូនយើងមើល what would you like to eat so which one បងប្អូនអញ្ចឹងយើងមើលឃើញយើងឃើញ B នេះហ្នឹងបាទ I like a salad please អញ្ចឹងគាត់ចង់បានសាឡាត់គឺបន្លែគ្រប់មុខណាបាទភាគច្រើនគឺបងប្អូនស្គាល់ហើយlook at question number 2 what would you like to drink ណាចង់ពិសាភេសជ្ជៈអីដែរចឹងយើងមើលក្នុងនេះគឺ I like bottle water please ចង់បានទឹកសុទ្ធមួយដបបាទនេះ bottle water would you like coffee ណានេះគឺសំណួរ yes no question ណាបាទណាអញ្ចឹងគេគាត់ត្រូវការអញ្ចឹង yes please would you like milk or sugar milk no sugar please បាទឥឡូវយើងមកត្រឡប់មកមើលលំហាត់បងប្អូន fill in the blanks using a pronoun want or would like អញ្ចឹងគេឲ្យយើងបំពេញក្នុងនេះមានប្រើទាំង pronoun ទាំង want ហើយទាំង would like សំណួរខ្លះយើងប្រើបានទាំង want ទាំង like ណាឥឡូវយើងមើលទាំងអស់គ្នាបាទ Isabel and Esther are hungry ណាអញ្ចឹងកន្លែងនេះគឺ2នាក់អញ្ចឹង they ហើយបាទ so they like បាទ they like ឬក៏យើងអាចប្រើ want ក៏បានដែរ so they want ព្រោះ clear ពីហ្នឹងយើងអាចបានហើយគាត់បញ្ជាក់បងប្អូនមួយលក្ខណៈ polite ហើយមួយជា informal so they like some spaghetti ឬក៏ they want some spaghetti ហ្នឹង spaghetti ដែរបាទយើងមើល number 2 Peter is not thirsty ហ្នឹងគឺស្រេកទឹកអញ្ចឹងយើងមើល any water so អញ្ចឹងបដិសេធហើយប្រយោគនេះ so he doesn't want any water អញ្ចឹងកន្លែងនេះអត់អាចប្រើ would like បានទេដោយសារវាជាបដិសេធបាទកន្លែងនេះដូចគ្នាដែរយើងអាចប្រើបានទាំងពីរ so I like បាទបងប្អូនអាចប្រើ I like ឬក៏ I want ក៏បានបាទ I like a book about Columbus I need it for my history class ឬក៏ I want a book about Columbus I need it for my history class ចង់បានសៀវភៅមួយក្បាលស្ដីអំពី Columbus ខ្ញុំត្រូវការវាសម្រាប់ថ្នាក់រៀនប្រវត្តិសាស្ត្ររបស់ខ្ញុំបាទបងប្អូនឥឡូវយើងមកចូលចំណុចទី4ហើយទី4នេះ they cold because it is very hot today ចឹងថ្ងៃនេះក្តៅណាស់កន្លែងនេះ cold ណាបងប្អូនបាទសេនេះបន្តិចបាទសំកែ cold អាវធំបាទអាវធំអាវលងាហ្នឹងប៉ុន្តែដោយសារតែវាក្តៅហើយអញ្ចឹងប្រកាសណា clear នេះគេអត់ត្រូវការទេមែនទេបងប្អូនអញ្ចឹង they បាទ បាទអញ្ចឹងយើង they don't want a coat because it is very hot today ពួកគេអត់ត្រូវការអាវធំទេដោយសារតែវាក្តៅណាស់ថ្ងៃនេះ
lấy cho mà mơ lùm hạt bằng to tiết bông bốn lùm hạt trongក្រោយ bông bốn fill in the blanks to make questions and answer បាទយើងមិន Nancy and Owen want chicken ចឹងកន្លែងនេះបងប្អូនយើងប្រើ do មិញណាបាទខ្ញុំបង្ហាញខាងដើមបន្តិចហើយ do Nancy and Owen want chicken yes they do yes they do one new boss ចឹងយើងមិន know I កន្លែងនេះគេដាក់ I ហើយចឹង you ដែរហើយ do you want new boss no I don't no I don't she like an umbrella ចឹងកន្លែងនេះគឺយើងប្រើ would បាទ would she like an umbrella yes I'm sure she would yes I'm sure she would do we all want បាទកន្លែងនេះ do we all want soup with dinner no កន្លែងនេះ no we don't មកបាទ no we don't David wants a salad បាទអញ្ចឹងមេរៀនយើងបានមកដល់ទីបញ្ចប់ហើយបងប្អូនហើយសូមបងប្អូនជួយគ្រប់គ្រងដោយចុច subscribe និងផ្ដល់ជា comment ឬក៏ suggestion ណាមួយនៅក្នុង YouTube របស់ខ្ញុំពីព្រោះអ្វីដែលខ្ញុំចង់បានហ្នឹងគឺការចែករំលែកនៅមេរៀនភាសាអង់គ្លេសខ្លះៗជាមួយបងប្អូនទាំងអស់គ្នាហើយនឹងការធ្វើម៉េចដើម្បីឲ្យគុណភាពនៃវីដេអូ YouTube របស់ខ្ញុំហ្នឹងមានលក្ខណៈកាន់តែល្អប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃដូច្នេះខ្ញុំពិតជាត្រូវការនៅយោបល់បងប្អូនទាំងអស់គ្នាហើយខ្ញុំនឹងទទួលយកនៅយោបល់និងសំណើរបស់បងប្អូនទាំងអស់គ្នានឹងដោយសេចក្តីរីករាយបាទសូមអរគុណច្រើនសម្រាប់ការគ្រប់គ្រង